សម្បត្តិសង្គមក្រមជរិបសួរចំពោះប្រិយមិត្តព័ត៌មានបងប្អូនលោកយាយលោកតាទាំងអស់ដតាងតានិយមតាមដាននៅពតមីននឹងចំណេះដឹងផ្សេងៗតាមរយៈមិនដងសង្គមយុទ្ធឃុំទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលោកយកនៅអត្តបទពតមីនមួយទៀតឲ្យបានដែលមានចំណងជើងថាចង់ដាច់ផ្ញាបាទធ្លាប់ត្រូវគេមើលងាយរឿងគីឡូធ្ងន់យុបតៃខ្មែរម្នាក់កែប្រែខ្លួនឯងរហូតស្អាតដោយទេបអាប់សောបាទ បាទពាកសំដីមើងងាយជេប្រមាថបាទឆ្លងកាត់ការជិះចាប់ជីច្រើនសឹងតែបោះបងខ្លួនឯងចាល់បាទយុវតីវ័យជំទង់ម្នាក់បានតស៊ូផ្លាស់បដូរខ្លួនឯងពីរូបរាងធាត់អាក្រក់មកសុបតិមុនរហូតដល់តែប្រែជាមនុស្សដែលស្អាតដោយទេពអសរមើលសឹងតែមិនស្គាល់បាទមិនចាញ់តារាកូរ៉េបាទដែលធ្វើឲ្យគ្រប់គ្នា មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបាទតាមករណី Facebook មួយដែលមានឈ្មោះថាពៅមាសបានបង្ហោះនៅថ្ងៃទី9ខែសុភាឆ្នាំ2021នេះឲ្យដឹងថាពីមុនរូបរាងនាងមានសភាពធាត់ខ្លាំងរហូតដល់90គីឡូបាទតែនាងបានបដមកស្រកវិញបាទត្រឹមតែ48គីឡូបាទនាងបានបញ្ជាក់ថាគ្រប់យ៉ាងដែលឆ្លងកាត់មកបាទគឺជាការឈឺចាប់និង ពាកសំដីដែលមើងងាយបាទថាมันឆ្លត់ទទួលបានបាទតែយ៉ាងណាក៏គួរតែអរគុណវិញបាទអរតិកគួរតែអរគុណវិញទេបាទប្រសវាអាចជាកំឡាំងចិត្តល្អបំផុតมันឈឺក៏มันចាំហើយក៏มันខំប្រឹងដែរបាទ បាទនេះបានសរសេររៀបរပ်អគុណខ្លួនឯងបើកន្លងមកដែលទ្រាំលំបាកគ្រប់សពបែបយ៉ាងព្យាយាមតស៊ូដល់ចេញពីចំណុច0បាទខំប្រឹងរហូតដល់ទទួលបានជោគជ័យបាទស្រឡាញ់ខ្លួនឯងខ្លាំងបំផុតបាទការមិនបោះបង់ក្តីសង្ឃឹមការដែលយើងតស៊ូជំនះរាល់អุปสรรកទោះបីត្រូវគេបំទោសបងអាប់បាទបំទោសបងអាប់យ៉ាងណានឹងការដែលខំប្រឹងដើម្បីខ្លួន បាទជឿជាក់លើសមត្ថភាពខ្លួនឯងធ្វើឲ្យបានជាមុនបាទនោះទៅអាចបង្ហាញលទ្ធផលឲ្យអ្នកដទៃឃើញបាទទន្ទឹមនឹងនោះយើងនឹងទទួលបានមកវិញនៅផ្នែកផ្ការយ៉ាងល្អប្រសើរផងដែរបាទបាទអរគុណចំពោះការតាមដានទស្សនៈរបស់ ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុច subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទអរគុណសូមជម្រាបលា